បាទជាការឡាយតង់ទី2ហើយការប្រកួតពិសេស3ស្មើបាទរឿងសមត្ថយៈពីប៉ាសេនិងដលិតខាងនោះមានសមត្ថវ៉ាសមត្ថយន្តនិងហុងប៉ាសេបាទ3ស្មើដូចគ្នាហើយបន្ទប់7 8ស្មើចេញពីសមត្ថយន្តបាទចូលសមត្ថយៈមាត់ទីគប់ចាយបាំងបាល់សមត្ថវ៉ាបាទពីបងឥឡូវទៅពន្ទុងនៅ7 8ឡើយទេអត់តន់បានមួយបន្ទុកទៀតទេបាទឥឡូវស្វាពីសជនត្រូវត្រកវិធាមនិតប៉ះសេសមយៈអូសូបារាហើយចូលទៅទីណាយដែរបាទចូលឆ្នាំសវេរបស់ហុងដែរតែយកអត់បានបាទបន្ទុក7 8ដោបាទសេវាចេញពីសមត្ថយៈដល់ទៅយកពងអសរេអូយចូលញ៉ាំបោះសមត្ថវ៉ាសមត្ថវ៉ាណាយ៉ាតែលើអត់ចូលទេអូប្លែមែនបាទបាទលើអបទុបបាល់វិញត្រូវគាត់នេះម៉ាត់ទៅវិញឱកាសហើយបាល់សេវាពីស្មាត់យុនអាមកគ្រាប់ទៀតបាទខ្សែត្រង់បាទចំខ្សែទុបឡើង9ទល់នឹង74ទៅ7បាទសមត្ថយន្តវត្តវារបស់9ហើយសមត្ថយៈនេះបាន7ឥឡូវសេវាបន្តពីសមត្ថយន្តវាយទិលមកចូលឆ្នាំសមត្ថយៈពីប៉ះសេសមត្ថយៈទិលមកបាទក្នុងបាត់រត់មកមកឡាយតង់ទី2បងឡាយតង់ទី2កាលប្រកួត3ស្មើសមត្ថយៈនិងសមត្ថវ៉ាចូលថ្នាក់បោះយន្តហងប៉ាសេយៈអបបោកវិញបាទដូរវិញបាទដូរវិញទៅ9 7ដូរសម្រាប់ពីសមត្ថយន្តចូលថ្នាក់សមត្ថយៈហោបារាយបាទចូលបារាយបាទបន្ទុក10បារាយ10ទល់នឹង7បាទសវិធ្ងន់មិញមកដល់បាត់យកដកដែរតែទៅចាយ move ឡើងលើហើយសិវាបាត់ជន់បន្តចេញបារាយជាបងជាបន្តទៀតបាទមានការឡាយតង់ទី2ហើយខ្ញុំឡាយដាក់ពីឃ្លីបបាទសេវាពីមិនដឹកហូលទៀតហើយអរណិតគាត់វាយសេវាឡើងទៅល្អហើយគាត់ដឹងមិនហីមកលើសេវាពីស្មាត់ជនចូលថ្នាក់ភាបាទរត់ប៉ះសេស្មាត់យ៉ាសមត្ថយៈវាយត្រូវវាទឹកបាំងរបស់សមត្ថវ៉ាតែចេញបាទទុកឡើង11បាត់ហើយបាទ11ទល់នឹង7បាទទ
ពេលនេះខាងសមត្ថវាកំពុងនាំមុខមកបន្តសេវាពីសមត្ថយន្តចូលថ្នាក់របស់សមត្ថយាបញ្ជាក់ម្ដងទៀតមើលអេបាទត្រង់វាទីកណ្ដាលមកគូនឹងវាមិញ 1,000 ហើយមានអ្នកលេងក្រៅទៀតដឹងវាប្រហែលនេះអត់អត់ច្បាស់មក1,000 ដុល្លារ 1,000 ដុល្លារតែលើកបាទចេញពីសម្ភារៈវិញមកអត់ច្រើនណាស់មែនទេបាទហើយតបពីសម្ភារៈតែហើយចូលថ្នាក់របស់យុនក្នុងហុងប៉ាសេឲ្យសុតវាយអូណែបោកវិញមកស៊ីខាងក្រោយហើយបន្ទុក11ទល់នឹង7ដោជនមកចូលប៉ាត់ប្លេតិចមកទៅស្វាបិស្មតយ៉ាងគឺខមមិនមួយហ៎ច្បាស់គឺខមមិនមួយមកស្វាបិស្មតយ៉ាងហើយចូលស្នោរបស់ស្មតជនទៀតអើឲ្យស្មតជនមកអាមត្រាវាស៊ីកាត់កាត់មុខបាទច្បាស់អត់អីចឹងរកសម្រាប់ទីសិនបបទុក11បង11ទល់នឹង7ខាងស្មាត់វ៉ានោះបាន11ខាងស្មាត់យៈបាន7បាទឥឡូវតសេវាចេញពីខាងសមត្ថយន្តមកវិញបាទមកចូលថ្នាក់បោះដណិតដណិតប៉ាឲ្យសមត្ថយៈសមត្ថយៈប៉ាបាំងបោះសម្បាឥឡូវសមត្ថយន្តសវេបានហើយទៅខាងណាបាទខ្ចៃបាំងសមត្ថយៈបាត់ទៅហើយបន្ទុកឡើង12 12ទល់នឹង7បាទបាទខាងស្មាត់វាយស្មាត់យន្តកំពុងតែនាំមុខបាទបន្ទុក12ទល់នឹង7បាទវាស្មាត់យន្តបាទចេញបាត់ហើយបាទយកចោលគោមទៀតអញបាយខូចខែមកខាងបិញបាទឡើងទៀតបាត់ទៀតហើយស្វិញម្ដងមិនសុំឲ្យបាយមកគ្រាប់បានទេហ៎បាយអើយតាមមកគ្រាប់ឲ្យទៅអំភាវ៉ាន់ទីមកហើយវិថៃអត់ទៅស្លូតណាបាទមត្រាវាបាទដោវិញ12 7ដោបាទស្វីពីស្មាត់យន្តចូលស្រោស្មាត់យាចាប់អត់បានទេបាទចូលដៃមួយបន្ទុកឡើង13បាទហើយបាទបាទ13បាទ13ទល់នឹង7ហើយឃើញថាឱកាសពេចហ្នឹងគឺមានឱកាសច្រើនបាទស្មាត់វាស្មាត់យន្ត
ត្នោបោះផលិតត្រង់មែនតើយាបើវៃត្រាវាចូលហ្នឹងដូវិញបន្ទុក13ទល់នឹង7ដូតាមគៀវៃស្វីចូលត្នោបោះសមត្ថយន្តអង្គប៉ាសេឲ្យហត់វ៉ាណាលឿនមែនតើបានលូតមកលូតចាំម៉ាត់មកបាត់ដោវិញអា13ទល់នឹង7ដោអាសេវាចេញពីសមត្ថយន្តលូតទៅថ្នាក់សមត្ថយៈជាប៉ាសេសមត្ថយៈម៉ាត់ទៅវិញបាទទៅមកទៅមកបាទកន្លែងនេះបាទអើយសមត្ថយៈវាយសេវាវិញម្ដងបាទដោ13ទល់នឹង7ដោសេវាវាចេញចេញពីការសមត្ថយៈបាទនេះអត់ទូនឹងជុំវាច្រើនណាស់ណែនមកចូលឆ្នោតបោះសមត្ថយន្តបាទបាំងមួយបាទបាទចូលបាំងបោះដណិតបាទបាំង2ជាមួយសមត្ថយៈបន្ទុកឡើង8បាទ8ទល់នឹង13អាសមត្ថយៈ13ហើយនៅតលសមត្ថភាពសមត្ថយៈមួយទៀតចូលថ្នាក់ណាសិមក្រោបទៀតបាទហើយបាទចូលថ្នាក់សមត្ថយន្តណាបើតែយកបានសាជាវ៉ាខ្លាំងពេកវាធ្ងន់ពេកមិញបងចូលថ្នាក់ផ្លាតតែម្ដងមិញបន្ទុកឡើង9ទល់13រកលកោសម្រាប់បន្តិចសិនបោះសវ៉ាចេញពីសមត្ថយៈមកគ្រាប់ទៀតបើសវ៉ា2គ្រាប់បានទីទីមិញមកគ្រាប់ហើយសវ៉ាបាទសវ៉ា2សមត្ថយៈទៅបោះមកបោះសវ៉ាអើមកគ្រាប់ទៀតបាទបន្ទុកលក10បាទ3គ្រាប់ចូលគ្នាទីសវ៉ា2ក្រមហើយបន្ទុកឡើង10ទល់នឹង13បាទតសវ៉ា2សមត្ថយៈមួយទៀតបាទហើយ3ក្រមស៊ី2ក្រមហ្នឹងបុកលេបាត់ហើយបាទវាស្មាត់ចូលមកវិញចេញបានហើយបាទតោះវាស្មាត់យកទៅវិញតែម្ដងមិនទេ10ទល់13ដូរឡើយបាទសវ៉ាចេញវាស្មាត់យកចូលថ្នាក់ស្មាត់វ៉ាលោកឲ្យស្មាត់ជនមាត់លិចបាទត្រាវែក្លីនឹងមុខមកដោទៅវិញ10 13ដោបាទលោកមាត់ដាច់បាំងលោ
cũng chơi nhiên tích và mình mặt quá có là lột bắn được xa và tiền nó lột tới một chư cột rồi chẳng còn ọt lột ọt bàn lột rồi đấy thằng này kia đau rồi đấy. Vài anh có ổn tích nữa nè. Lấy đó thế đó bà, đó thế là họ nói áo thì sao nó miền bàn là đọc bay phần tu ấy. Để cho bàn đọc thế. Được to rồi bà bị mặt dẹn thế rồi. Bà Xuân nói nha, mà lo đây bà Xuân mà đánh đất bà chỗ lo đây mà bà đô vinh đập bay tôi đang đọc để xe bà bì Xuân xe trăng cho nó bớt mệt dễ kêu bác sĩ nè rún cho bà đây mà trăng đi rồi người dân thưa bàn lo và mệt dễ mệt dễ nó có nhiều kêu khánh nhanh phết mình bà mệt trăng nông bọc lê, nông bọc lê ạc lông đô vinh bà đô vinh đó, bông được khách bà đô sạch ấy bà phí smật ghẹt tiết bảy lăng bảy tên mà nó tụt nó vào sập vào lên mặt trốn á mặt mọc lo ở đây mà lăng bảy tên mà sập vào lo lên kia mình tụt nó đập bay tôi lần đập lại vậy đập bay tôi lần đập đâu sập vào trên cái mặt trốn tụt nó vào sập vào kia kia pas eh sempat dia kecil lah saya terang lawan lah lah trên phi mặt dạ rồi một ngọc bò mặt dôn bật bò lên tích bật bò lên tích mình mà chạy xe ba phi mặt dôn mà vinh chuyên mà mình vay vay ở do mình lại cho một quà phần đất rồi lại thì đấy rồi mình lại một đồ một vay là đập bay tôi làm đọc đâu phải tục còn ra đấy
mà dạ rồi lăng mình tên là ba không mình chun mình chun đây quay cách từ vừa xe tròn với mình kia giờ ba đê mà từ mò và tôi vẫn bắt tầm năng quá nó bay tôi đang đám nó bật tầm năng đây từ một rồi đây là cô sầm ra anh tiki đây ແມ່ນບໍ່ແມ່ນບໍ່ໃນຕຶນຊານແມ່ນເຕັ້ນໃນສາຍເອົາແມ່ນຕຶດໄປຢາອັດຊານຍັງໄດ້ໃສ່ໃສ່ຈະດັງຕາມເປັນຄູນາເລງໃສ່ໃສ່ໄປຈະມີຕິດມາກາງນີ້ໄວຕົວລະຮົດວ່າຕັ້ງປີບົດອົມຕູຮົດມາງ່າຍບົດອົມຕູຮົດມາງ່າຍເລງລະຮົດວ່າຈົນຄານປີງ່າຍມາຊ້ອມໝັ້ນມາຊ້ອມມາງ່າຍ ไปนาทีเอ้ยจังเลยไปในยูติดมาตรงประตูบานดอกใบตัวนั่งดอกสมัดยุนเป็นสมาชิกสมัดยะสมัดยะไหลเสียบางคนอธิบายในจังเจงอะไรต่าง bình tụ đã đáy từ màu đọc bay lên từ màu đáp tôi đang bay rồi bạn đồ đấy bạn đồ đó sẽ trăng mặc lót ra đây con là bạn tôi đang đập muối tôi đang đập bay rồi sẽ trăng hàng sầm chôn mình ก็ลงดอกมวยบ่าสมัดยุนนี่สมัดมาเนาะบ่าดอกใบเด้อสมัดยะไอ้ปานัดนี่ก็บ่าดอกมวยได้สิบ่าจังปีสมัดยะ เงินบาร์ได้แบบเป็นคราวบาร์ได้เลยสิว่าเป็นปีการสมัครยุ่งมาวิ่งประตูดอกใบตัวลงดอกมวยแบบยุ่งไปเรียกมก Jadi lah, terong lon lah.
ันลุดลุดบังเลยเตยสมัติว่าเดี๋ยวกันได้ล้างมาตัวปีกรอบอีกเยอะตอนแล้วอ่ะมาเลยสมัติปีสมัติเยอะJun, makulah dia, bang, makulah bah, day, bah pen, danet. Aduh.Tapi sama Jun, coba tengok lah Danet, Danet. Lalu pasai sama dia, kita. Nah, sama dia umpai lain kelah aja lah. Pasai umpang, pasai mat, pasai hemat. Mungkin dia yang Jun tidak. Ada semua orang pun aku dah kerja kita hiau. Kalau nusa. Ada semua api semua dia dah begini lah. Dah mui tu dah baik dah.Jun, lupa ya, makai. Dia mengangkat lor, apa ini? Mengangkat lor, macam ni. Betul, tapi tu lapai. Nah, ni jalan mui mui ya, betul kan? Ini mukrob dia, ini mukrob dia kan?ว่าสมัยล้างแล้วล้างล้างจะสมัยคงเรียนมากรอบเลยจีเซียจีเซียจีจามเลยแล้วมาไปบัวนี่ที่ไอ้สั่งยิ่งสดน้องบ่าต้องดีปีหนึ่งว่าปีสมัยมาTerang terang dan. Lakukan apa nak bayi Yunai yang pingin lepan pembayi. Kalau kena tangan nak bayi semua wadah.Sang hanya cang yang betul yang tak lalu lalang tam pon tu sendiri cun dan mau cun bersalah muda kau. Ah, subang. Wah, bisa dia tiada. Itu dah boleh smile.Bak tekan dia. Sempat jun pun tu lah. Hong. Sempat bak bau ti macam ni mana? Tak doh lah. Tak bayi sama doh.Jisya cerca bayi.
បាទពីស្មាត់យុនបាទសវ៉ាពីស្មាត់យុនយើងសម្លាំងតខ្លាំងមែនទេបាយមកដល់មកដល់ចេញចោលនេះចូលគួរឆ្នាំរបស់គាត់អូតើអើយគុំទៀតបាទមួយមកហ្នឹងបាទបោកបានបោកសម្បត្តិយកបាត់ទៅហើយ14បាទចូល13ចូល14ទៅទៅជឿពីដំបង
បងវាចិនមិនអត់ជាប់មិនអត់ជាប់ឥឡូវដាក់លិចដាក់លិចមកឥឡូវតោះសម្រាប់ពីស្មាត់យកទៅទៀតអាយជិះលើអើយអត់ឡើយបងតាមអើយបងទៅមកទៅទេបើអូតែបានទៀតបាល់ទៅគ្រូស្រហើយមកយល់មកវាគាត់អាចគ្រូបានមែនបើចង់មិនតន់មកមកវិញចោបន្លោះបាទបាទគេបង្កាត់មែនតើនេះកងតាំងតៃថានការពងតាំងតៃបាន13ដោឥឡូវសេវាចូលទៅខាងស្មាត់យុនដោយបន្ទុកខាងស្មាត់យុនបាន13ខាងស្មាត់យុននេះ14ហើយឥឡូវសេវាពីស្មាត់យុនមកបើសិនជាស៊ីមកគ្រាប់អាចបន្ទុកឡើង14ស្មាចូលថ្នាក់ទៀតណាចូលថ្នាក់បាត់ហើយបាទ14ស្មាមកណា14ស្មាបន្ទុកសេចឡើង16បាទបាទ14ស្មើហើយបន្ទុក14ស្មើគាត់ជាល្អមើលមែនតើណាការស្មាត់ឌុកជាមួយនឹងស្មាត់ឌុកលេងខ្ញុំថតដែរលេងមុនខ្ញុំថតអត់បានគាត់អាប់ឡូតឡើយបាទស្មាត់ឌុកលេងជាមួយស្មាត់ជឿស្មាត់ចាវហើយស្មាត់ថៃបន្ទុកអញ្ចឹងដែរបាទ14ដែរឥឡូវមកគូនេះអញ្ចឹងទៀតណាតែទួងឡាយផ្ទាល់បាទតែស្វាពីមាត់អើឡើង15បាត់ហើយមកទុំទៅបាឡូអើកំពុងមកពោះសងហាបាទពពពពសង្ហាយើងតម្លាក់មក13វាតម្លាក់13វាយតទៀតឥឡូវបន្ទុកឡើង14វិញ13 14ទី2វាខាងសមត្ថជនឡើង14ខាងសមត្ថជនឡើង13ចាញ់បាត់វិញមកណា13 14លើកទី2 13 14លើកទី2ខាងសមត្ថយ13ខាងសមត្ថយន14ហើយ
3ទៅដល់15ហើយទី2ចាំបើសេចក្ដីហើយចាំមិនគូលេខទៀតទេចិត្តមួយបានដីមកពីគូមែនទេបាទពីគូធំធំទៀតគួយដល់ស្ពឹកជើងហើយគួយអរគុណច្រើនបងប្អូនដែលបានចូលមកទស្សនាកាលៃផ្ទាល់ Channel លោកពីស្ព័តទេបាទជួយចុច Subscribe Like Comment Share នៅលើវីដេអូ Channel របស់ផងហើយខ្ញុំផ្លេចចុចរូបគាត់ដឹងបាទបានទទួលការចូលបានការទស្សនាវីដេអូ Live ក្រោយៗទៀតមានគេហើយខ្ញុំជួយជួយ Like Page លោកពីស្ព័តបាទ Facebook Page ខ្ញុំនឹងជួយជួយសម្ដែងជូនដំណឹងនៅពេលដែលមានការប្រកួតម្ដងៗសូមអរគុណច្រើនដល់ជម្រាបលា